ជាកូនទាំងអស់គ្នាបានទទួលប្រទានសេចក្តីសុខសាន្តមកពីបាយកូនទាំងអស់គ្នាមានអំណរក្នុងការទទួលបានកម្មរបស់ព្រះខាន់របស់សុខនេះកុំឲ្យកូនណាអ្នកបានបាយចេញបានបាយបិទព្រះអង្គមានសេចក្តីសុខសាន្តដល់កូនទាំងអស់គ្នាចាំទៅរកព្រះអង្គឲ្យទឹកចិត្តនេះកូននឹងមានប្រាំទួតប្រាក់មានជាមួយគ្នាផងដែរសូមព្រះអង្គបានទឹកចិត្តពលរញ្ញាជូនទាំងអស់គ្នាបានយកឲ្យនេះទេរាងមកໄຂសម្រាប់បានបានឲ្យពួកយើងគុំគុំគុំសេប្រមាទទៅមើលប្រងនិយាយ